I love Cambodian food. Oh, the American Chang. Yeah. Happy belated birthday. Happy belated birthday. សួស្តីជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូថ្ងៃនេះគ្រាន់តែបើកក្បាលបន្តិចនឹងមកដឹងថាពិសេសបាត់ហើយដោយសារតែមានមិត្តភ័ក្តិនឹងខ្ញុំមកលេងផ្ទះហើយកាលពីចុងសប្តាហ៍មុនគាត់មានថ្ងៃខួបកំណើតបងប្អូនប៉ុន្តែនាងខ្ញុំរវល់ហើយអត់បានទៅចូលរួមទេអញ្ចឹងហើយជ្រុលជាគាត់មកលេងផ្ទះនាងខ្ញុំហើយក៏បានរៀបចំដុតនំខេកមួយផងដែរដើម្បី surprise គាត់អញ្ចឹងណាដើម្បីកុំឲ្យវីដេអូនេះវែងពេកធ្វើនំផងធ្វើម្ហូបខ្មែរផងហើយមានសកម្មភាពទៀតអញ្ចឹងបើសិនជាបងប្អូនចង់ដឹងពីរបៀបធ្វើអាច comment នៅខាងក្រោមនេះបាននាងខ្ញុំនឹងធ្វើវីដេអូលម្អិតប្រាប់ពីរបៀបធ្វើនំខេកមួយនេះណានំខេកថ្ងៃនេះគឺរសជាតិសូកូឡាលាយជាមួយនឹងផ្លែចេកទេបងប្អូនដោយសារតែនាងខ្ញុំមានពេលតែ1ម៉ោងទេសម្រាប់ធ្វើនំហើយរៀបចំផ្ទះរៀបចំធ្វើម្ហូបថែមទៀតផងអញ្ចឹងហើយទើបនាងខ្ញុំជ្រើសរើសយកនំខេកដែលងាយស្រួលធ្វើមែនតែនហើយដេក័រក៏អត់មានអីច្រើនដែរបងប្អូនសាមញ្ញអញ្ចឹងណាគ្រាន់តែរៀបចំធ្វើនំខេកនឹងហើយភ្លាមយកដាក់ចូលទូទឹកកកនាងខ្ញុំនិងបងម៉ៃក៏ចេញដំណើរទៅយកមិត្តភ័ក្តិខ្ញុំតែម្ដងដោយសារតែគាត់មកដល់ហើយបងប្អូនខ្លាចគាត់រងចាំយូរអញ្ចឹងហើយបញ្ញាប់ចេញដំណើរទៅភ្លាមតែម្ដងឥឡូវនេះបានជួបពុកម៉ាក់ហើយបងប្អូននេះពុកម៉ាក់របស់ខ្ញុំកំពុងដើរចេញមកហើយបែកគ្នាឡើង2ឆ្នាំណាខ្ញុំនិងគាត់គឺថាធ្លាប់រៀនជាមួយគ្នាប៉ុន្តែខានជួបគ្នា2ឆ្នាំហើយបងប្អូនអើយអញ្ចឹងហើយគ្រាន់តែជួបគ្នាភ្លាមគឺនាំគ្នាដើរលេងមកជុំនៅក្បែរផ្ទះនាងខ្ញុំសិនសួរសុខទុក្ខគ្នាអីអញ្ចឹងណាមួយទៀតគាត់ធ្លាប់តែទៅលេងផ្ទះចាស់របស់ពួកយើងគាត់អត់ដែលមកលេងនៅផ្ទះនេះទេអញ្ចឹងហើយនាងខ្ញុំក៏បង្ហាញគាត់នៅជុំវិញផ្ទះអីមកជុំសិនដែរគ្រាន់តែមកដល់ផ្ទះភ្លាមមកបងប្អូនគឺនាងខ្ញុំចូលទៅចក្រានបាយដើម្បីធ្វើម្ហូបតែម្ដងដោយសារមិត្តភ័ក្តិរបស់នាងខ្ញុំធ្វើដំណើរមកអស់ពេល3ម៉ោងជាងគាត់ឃ្លានដែរថ្ងៃនេះគឺនាងខ្ញុំបានម្ហូបឆាជូរអែមសាច់មាន់បងប្អូនដោយសារតែពុកម៉ាក់របស់ខ្ញុំក៏អត់ចេះញ៉ាំសាច់ជ្រូកសាច់គោឬក៏គ្រឿងសមុទ្រអីទេចេះញ៉ាំតែសាច់មាន់ហើយនឹងត្រីក៏ប៉ុន្តែថ្ងៃនេះនាងខ្ញុំរវល់ពេកទៅជ្រើសរើសយកឆាជូរអែមព្រោះងាយស្រួលខ្លាំងជាងគេមុននឹងដាក់ឆានាងខ្ញុំបានយកសាច់មាន់ហ្នឹងទៅបំពងមួយផ្លេតសិនសម្រាប់សាច់មាន់វិញគឺនាងខ្ញុំជ្រើសរើសយកផ្លូវមាន់ណាបងប្អូនប៉ុន្តែលាយយកតែសាច់ទេបន្ទាប់ពីបំពងសាច់មាន់យើងហើយនាងខ្ញុំក៏ដួសចេញរួចដាក់បំពងខ្ទឹមហើយឆាត្រឡប់ជាមួយបន្លែរបស់យើងសម្រាប់ពេញប៉ោះបងប្អូនគឺនាងខ្ញុំដាក់ក្រោយគេឆាមកត្រឡប់ពីត្រឡប់សិនបានដាក់ពេញប៉ោះចូលដោយសារតែវាឆាប់ឆ្អិនណាហើយទៅពេលមានភ្ញៀវជនជាតិដែលគាត់អត់សូវចូលចិត្តញ៉ាំសាច់នាងខ្ញុំចូលចិត្តធ្វើឆាជូរអែមណាបងប្អូនដោយសារតែវាមានបន្លែច្រើនហើយរសជាតិវាគឺជនជាតិភាគច្រើនគាត់ចូលចិត្តគ្រឿងផ្សំនឹងក៏ងាយដែរបងប្អូនទឹកត្រីទឹកស្អ៊ីវប្រេងខ្យងម្សៅស៊ុបបន្តិចស្ករបន្តិចហើយនាងខ្ញុំក៏ប្រើទឹកអំពិលទុំផងដែរដើម្បីឲ្យជូរឆ្ងាញ់កូរត្រឡប់ចុះត្រឡប់ឡើងមើលតែបន្លែរៀងឆ្អិនភ្លក់ទៅល្មមហើយនាងខ្ញុំក៏ចាក់សាច់មាន់ដែលយើងបានបំពងមុននឹងចូលទៅដោយសារតែសាច់នឹងជាសាច់សុទ្ធបងប្អូនអញ្ចឹងនាងខ្ញុំអត់បំពងវាឲ្យក្រហមខ្លាំងពេកទេមកសមល្មមគឺអូខេហើយឥឡូវនេះឆាច្បល់ចូលគ្នាឲ្យសព្វគឺរួចរាល់ហើយបងប្អូនចំណែកឯឆ្អឹងមាន់ដែលនាងខ្ញុំលឿចេញពីសាច់ហ្នឹងបងប្អូនក៏អត់ចោលទេនាងខ្ញុំយកវាមករំងាស់ធ្វើស៊ុបមួយមុខទៀតសម្រាប់ស៊ុបថ្ងៃនេះគឺយកដាក់សាច់ទេយើងគ្រាន់តែយកឆ្អឹងមាន់ដែលនៅសល់ហ្នឹងស្ងោរយកជាតិណាហើយមានដាក់ការ៉ុតស្ពៃបូកគោផ្សិតហើយនឹងតៅហ៊ូគ្រឿងផ្សំដាក់តែម្សៅស៊ុបបន្តិចម្រេចបន្តិចហើយនឹងអំបិលបន្តិចគឺថាល្មមឆ្ងាញ់តែម្ដងចុងបញ្ចប់គេគឺស្លឹកខ្ទឹមហើយនឹងខ្ទឹមបំពងតែប៉ុណ្្នឹងមកគឺឆ្ងាញ់ឯងបងប្អូនដែលចូលចិត្តតៅហ៊ូអីហ្នឹងដឹងតែត្រូវហ្មងឥឡូវនេះម្ហូបខ្ញុំគឺរួចរាល់ហើយបងប្អូនដោយបងប្អូនឃើញនៅដើមវីដេអូអញ្ចឹងពួកម៉ាក់ខ្ញុំគឺគាត់ចូលចិត្តម្ហូបខ្មែរណាស់កាលពី2ឆ្នាំមុនណាបងប្អូនគឺពួកយើងធ្លាប់រៀនជាមួយគ្នាហើយគាត់អាសាមកលេងផ្ទះខ្ញុំនាងខ្ញុំធ្វើម្ហូបខ្មែរឲ្យគាត់ញ៉ាំតរហូតនឹងឯង I love Cambodian food. Oh, I'm so happy and you're always welcome. I'm gonna cook all the time Cambodian food for you. ហ្នឹងហើយបងប្អូនទាំងអស់គ្នាដោយសារតែពួកម៉ាក់របស់ខ្ញុំក៏ធ្លាប់ញ៉ាំម្ហូបខ្មែរស្នាដៃនាងខ្ញុំហ្នឹង 4-5 ដងដែរហើយដូច្នេះហើយថ្ងៃនេះគ្រាន់តែហិតក្លិនហ្នឹងក៏គាត់ថា I love Cambodian food ដែរសម្រាប់ថ្ងៃនេះបន្ទាប់ពីយើងហុតស៊ុបហើយម្នាក់មួយចានក៏យើងចាប់ផ្ដើមដួសបាយហើយញ៉ាំជាមួយនឹងឆាជូរអែមរបស់យើងបងប្អូនដោយសារតែប្រភេទស៊ុបតៅហ៊ូជាមួយស្ពៃបូកគោអញ្ចឹងគឺយើងញ៉ាំលេងទៅទេឆ្ងាញ់មែនតើឆ្ងាញ់ជាងញ៉ាំជាមួយបាយបើនិយាយពីបងម៉ៃវិញបានឆាជូរអែមមិនបាច់សួរក៏បានដែរបងប្អូនអើយជូរអែមសំណប់ចិត្តបងម៉ៃចឹងណាណែនឹងឆាជូរអែមសាច់មាន់ចឹងសាច់មាន់សិនការញ៉ាំយូរសាច់មាន់ឆ្ងាញ់មែនតើឆ្ងាញ់មែនតើណាអាមេរិកាឆ្ងាញ់
Can. ចិត្តចានទី1អស់ហើយបងប្អូន ទី ច្រឡំចានទី2ចិត្តបងណា 2 ចានទី 2 ចិត្តអស់ហើយ Here's ចាន also ទី2ចិត្តអស់ហើយបងប្អូន almost empty គ្រាន់តែបាយហើយភ្លាមមកបងប្អូននាងខ្ញុំក៏រើចានរត់ចូលទៅផ្ទះបាយហើយចាប់ផ្ដើមដោតទៀននៅលើនំខេកដើម្បីយកទៅ surprise មិត្តភក្តិរបស់នាងខ្ញុំគាត់អត់ដឹងមុនទាំងអស់តែម្ដងបងប្អូនថានាងខ្ញុំមាននំខេកមានអីចាំទទួលគាត់អញ្ចឹងណាគាត់គិតថាគ្រាន់តែញ៉ាំបាយល្ងាចធម្មតា Happy belated birthday Happy belated birthday Happy birthday to you Hey ហ្នឹងហើយបងប្អូនទាំងអស់គ្នាដូចឃើញទឹកមុខគាត់អញ្ចឹងគឺគាត់សប្បាយចិត្តខ្លាំងមែនតើអ្វីដែលពិសេសពេលដែលកំពុងញ៉ាំបាយគាត់បានល្អប្រាប់ខ្ញុំថាឆ្នាំនេះគាត់អត់បាននំខេកទេដោយសារតែនាងខ្ញុំរវល់អត់បានទៅចូលរួមខួបកំណើតគាត់បើឆ្នាំមុនវិញទោះជានាងខ្ញុំអត់បានទៅក៏ដុតនំខេកឲ្យផ្ញើទៅឲ្យគាត់ដែរពេលហ្នឹងនាងខ្ញុំលួចញញឹមក្នុងចិត្តពួកឲ្យដឹងក្នុងចិត្តស្រេចហើយតបាយហើយភ្លាមដឹងតែលើកនំខេកមកតែម្ដងឥឡូវនេះចាំស្ដាប់មើលបងប្អូនគាត់ឲ្យនាងខ្ញុំប្រមាណបន្ទុកដែរ 10 out of 10. Yeah that's what I was saying ហ្នឹងហើយបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃនេះមានអារម្មណ៍ថាសប្បាយមែនតើជាពិសេសបានជួបមិត្តភ័ក្តិដែលយើងបែកគ្នាយូរឆ្នាំធំទៅគឺថាមិត្តភ័ក្តិមិនសូវដែលបានជួបគ្នាទេយូរជួបគ្នាម្ដងគឺថាសប្បាយខ្លាំងមែនតើជាពិសេសសប្បាយចិត្តជាងគេនៅពេលដែលគាត់ថាម្ហូបខ្មែរយើងឆ្ងាញ់ហើយវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាមានត្រង់ណាដែលខុសឆ្គងឲ្យនាងខ្ញុំសូមអភ័យទោសផងណាបើសិនបងប្អូនចូលចិត្តសូមកុំភ្លេចជួយ like ហើយនិង share ម្នាក់មួយផងសូមជម្រាបលាបងប្អូនទាំងអស់គ្នាហើយពួកយើងជួបគ្នានៅវីដេអូក្រោយ